ព្រោះយើងពិនិត្យមើលជាប្រវត្តិសាស្ត្រហើយដែលកម្ពុជាបានឆ្លងចូលមកវគ្គប្រែពាក់កណ្ដាលប្រែប្រត់និងប្រែប្រត់ពីម្សិលមិញនេះអានេះជាប្រវត្តិរបស់វាអញ្ចឹងហើយអ្នកដែលនាំទៅដល់អាវគ្គបាល់ពីនេះនេះក៏បង្កើតព្រឹត្តិការណ៍ដោយកែវសុភេងដែរហើយមកក្របនេះគឺជាមកក្របអស្ចារ្យណាស់នៅក្នុងពេលដែលទាត់បាល់ព្រីគីគឺគោលខាងនោះរួមចាំនៅខាងនោះទេប៉ុន្តែនេះទាត់កោកមកអាមុំ90នេះចាំតែចាប់តាប៉ុន្តែយើងពិនិត្យមើលមិនមែនក្រាន់តែកៅសុភេងទាត់បញ្ចូលទេស្ដេចបាល់របស់អង់គ្លេសបេកខាំនៅចាំនេះទាត់បាល់មិនមែនត្រឹមតែមិនត្រូវអាហ្វូតូអាបកូលទេទាត់ខុសបាល់ធ្លាក់ទៅឯណានោះហើយអ្នកដែលគេចាប់បាល់បាននោះគេយកទៅលក់ដេញថ្លៃទៀតអញ្ចឹងកុំធ្លាក់ទឹកចិត្តទម្រង់លេងបាល់របស់យើងគឺល្អទោះបីថាចាញ់ក៏ចាញ់អស់ចិត្តដែរបាល់វាមានតែ2ទេដល់កន្លែងហ្នឹងណាអាពេលដែលទាត់ជ្រុះមានស្មារតីប៉ុន្តែដល់ទាត់ពាក់កណ្ដាលប្រែកប្រត់និងប្រែកប្រត់អត់មានរបស់ដែលហៅថាស្មារតីទេត្រូវតែឈ្នះបើយើងមិនឈ្នះគេឈ្នះតែប៉ុណ្្នឹងគឺមានរឿងតែប៉ុណ្្នឹងណាហើយសូមឲ្យប្រជាពលរដ្ឋរបស់យើងយោគយល់ចំពោះកែវសុខេងកែវសុភេដែលម្សិលមិញនេះទាត់មិនចូលមកក្របហើយធ្វើឲ្យចាញ់មាយាម៉ាហើយមិនអាចទទួលបានមេដាយសម្បត្តិនោះគឺសុំកីឡាគឺវាមានតែឈ្នះហើយចាញ់តែប៉ុណ្ណឹងណាបើឈ្នះនឹងចាញ់កុំហើយវាជារឿងមួយដ៏អាក្រក់ដែលខ្ញុំនិយាយសុំការពារដោយត្រង់តែម្ដងនៅពេលដែលកីឡារបស់យើងកីឡាបាល់ទាត់របស់យើងទាត់ចាញ់វៀតណាមបែរជាចោតទៅកែវសុខេងថាជាកូនរបស់វៀតណាមនេះគឺជារឿងអកុសលបំផុតជារឿងអកុសលបំផុតនៅពេលដែលទាត់ឈ្នះម៉ាឡេស៊ីគឺថាកែវសុខេងជាវីរៈបរិសុទ្ធនៅពេលដែលគេទាត់ចាញ់វៀតណាមថាកែវសុខេងគឺជាកូនមានម្ដាយជាវៀតណាមទោះបីម្ដាយជាស្អីក៏ដោយណាស់ជាអីក៏ដោយកីឡាករជាតិរបស់យើងកីឡាករជាតិរបស់យើងខ្ញុំឃើញអត្តបទរបស់វៀតណាមគេចុះមុនការប្រកួតជាមួយនឹងកម្ពុជាអ្នកធ្វើដូចថាអ្នកកសែតខាងវៀតណាមគេសិក្សាអំពីប្រវត្តិរបស់កីឡាករកម្ពុជាម្នាក់ក្នុងនោះគេឲ្យប្រុងប្រយ័ត្នកែវសុខេងនៅតាមបរិបទបានសង្កេតថាកែវសុខេងគឺជាតារាសំខាន់នៅក្នុងក្រុមនឹងគេឲ្យប្រយ័ត្នម្នាក់ហ្នឹងណាគេឲ្យប្រយ័ត្នម្នាក់ហ្នឹងអញ្ចឹងបែរជាយើងនាំព្រះចោតនាំព្រះចោតគ្រាន់តែរឿងលេងបាល់ទៅចោតគ្នាណាទៅចោតគ្នាអាហ្នឹងគឺជារឿងមួយដែលខ្ញុំសូមឲ្យពលរដ្ឋរបស់យើងមេត្តាយោគយល់ហើយបើទោះបីជាសាសនាក៏ដោយវាអត់ត្រូវទៅរឿង
យកលៀបពណ៌កូនលៀបពណ៌ប្រជាជនខ្លួនឯងទៅជាអារឿងលៀបពណ៌ហ្នឹងគឺជាវប្បធម៌របស់ក្រមប្រឆាំងផ្កាប់មុខនិយាយឲ្យច្បាស់អញ្ចឹងរបស់ហ្នឹងហើយក្រមហ្នឹងជាក្រមចង្រៃបំផុតដែលនាំប្រទេសលិចលង់នោះ